អត់ទេខ្ញុំមិនចិត្តតែចាប់ឲ្យចប់មុខយើងជើងជើងណាស់ជុំកាប់បាទឃើញឆៃស្អាតណាស់ប្រាំចាប់ខ្លួនអើយញ៉ាំកញ្ញាសម្រាប់ខានទស័កបតេវតាសពពុទ្ធាមន្តមេសាបសង្ឃាអាសតិអសោថៃភវន្តតេសោទីតិយោវិវាចន្តសัพរោគោវិញ្ញាសតំមេតេភវត្តវន្តរាយយោសុខៃទីធាកោភវៈអភិវេតនស័យលេសលេចាំវុទ្ធាបច្ច័យនោចត្តារធម្មយវត្តំកអាយុវណ្ណោសុខហង្កានិយ